ជួបអ្នកធ្វើដំណើរផ្សព្វផ្សាយទេសចរទៀតទៅនេះបងបងបងអូចុះបង បាទ បងធ្វើដំណើរពីណាទៅណាវិញបង ខ្ញុំទៅកំពង់ចាមបង អូបងដើមផ្សព្វផ្សាយខេត្តកំពង់ចាមមែនបង អត់ផង អីមែនបងឯងកាន់កតាមកាន់មានកសែងនៅក្រោយមែនដើរដើម្បីផ្សព្វផ្សាយទេសចរជាតិទេ អត់ពុនដេញចេញពីផ្ទះបង អឺអីមែនបានត្រូវប្រពន្ធដេញចេញពីផ្ទះវិញបង ឆ្លោះឈ្នះប្រពន្ធ អូបងឆ្លោះឈ្នះប្រពន្ធ ហ្នឹង អត់រហូតដល់បងឆ្លោះជួយប្រពន្ធបងឆ្លោះឆ្លោះឈ្នះគឺដេញចេញក្រៅផ្ទះចឹងដែរ អត់ទេរកដងអត់ផងរកដងឆ្លោះដែរឈ្នះបង អូឲ្យលើកនឹងឈ្នះ ដល់ពេលលើកនឹងឈ្នះត្រូវដេញចេញផ្ទះត្រូវទៅស្រុកវិញទៅផ្ទះម៉ែ ត្រូវតែដើរចឹងហ្មង បាទអត់នេះអត់មានលុយជិះឡានបងព្រោះពុនយកលុយអស់ហើយ អត់ដល់ឈូគ្នាម្ដងម្ដងណាមកញាក់ដេញចេញពីផ្ទះញាក់ដេញចេញពីផ្ទះយើងនឹងស្អីគេគេប្រពន្ធខ្ញុំដែររាល់ថ្ងៃហ្នឹងណែខ្ញុំប្រាប់ហើយខ្ញុំមិនមែនដូចប្តីគេទេណាអត់មានមកធ្វើឯងអីណាមកឆ្លោះញាក់ដេញញាក់ដេញញាក់ដេញសម្បត្តិតែប្រពន្ធទេខ្ញុំអាចរកប្រពន្ធ4 10នាក់ស្អាតជាងយើងល្អជាងយើងទៀតក៏បានដែរយល់អត់មកធ្វើអីតិចក៏ខុសតិចអីក៏ខុសហឹមអាអាត្រឡប់រឿងរឿងរឿងឆ្លោះនេះតិចតួចហ្នឹងដេញចេញពីផ្ទះចេះចោះចេះចោះ ម៉េចឥឡូវបើចង់ម៉េចមួយខ្ញុំ គ្មានចង់មិនទេបើជ្រុលអត់ដេញខ្ញុំអញ្ចឹងឯងខ្ញុំទៅក៏បានដែរមកសម្បត្តិត្រឹមប្រពន្ធខ្ញុំសោះហ្នឹងខ្លាចអី មកតែខ្លាំងតើ ជួបអ្នកធ្វើដំណើរផ្សព្វផ្សាយទេសចរទៀតទៅនេះអឺបងបងបងអូចុះបង បាទ បងធ្វើដំណើរពីណាទៅណាវិញបង អត់ខ្ញុំទៅកំពង់ចាមបង អូបងដើមផ្សព្វផ្សាយខេត្តកំពង់ចាមមែនបង អត់ផង ហេហើយបងដើរទៅកំពង់ចាមធ្វើអីចុះ ទៅទៅផ្ទះខ្ញុំ អីមែនបងឯងកាន់កតាមកាន់មានកសែងនៅក្រោយមែនដើរដើម្បីផ្សព្វផ្សាយទេសចរជាតិទេ អត់ពុនដេញចេញពីផ្ទះបង អឺអីមែនបានត្រូវប្រពន្ធដេញចេញពីផ្ទះវិញបង ឆ្លោះឈ្នះប្រពន្ធ អូបងឆ្លោះឈ្នះប្រពន្ធ ហ្នឹង អត់រហូតដល់បងឆ្លោះជួយប្រពន្ធបងឆ្លោះឆ្លោះឈ្នះគឺដេញចេញក្រៅផ្ទះចឹងដែរ អត់ទេរកដងអត់ផងរកដងឆ្លោះដែរឈ្នះបង អូឲ្យលើកនឹងឈ្នះ ដល់ពេលលើកនឹងឈ្នះត្រូវដេញចេញផ្ទះត្រូវទៅស្រុកវិញទៅផ្ទះម៉ែ តែដើរចឹងហ្មង បាទអត់នេះអត់មានលុយជិះឡានបងព្រោះពុនយកលុយអស់ហើយ អូយបងបងប្រុសញ៉ាំបងឯងនេះហេតុអីក៏ជីវិតមនុស្សប្រុសហេតុអីក៏វាកំសត់ម្ល៉េះ អូយបងអើយធ្វើម៉េចយើងជាប្រុសអញ្ចឹងហើយបង អូមិញខ្ញុំស្មានថាបងឯងដើរផ្សព្វផ្សាយទេសចរដើម្បីប្រមូលមូលនិធិអីតាខ្ញុំខំថតពីចម្ងាយមកមិញហ៎ អូតែអត់ទេបងអើយពុនដេញចេញពីផ្ទះអត់មានផ្សព្វផ្សាយនរណាទេ បាទញ៉ាំបងឯងណាបងអើនេះបងមិនកដៅទេណាបងខ្ញុំជូនមួកបងឯងមួយមកណាបងញ៉ាំអីជូនដែរ ឲ្យ បងណា ឲ្យខ្ញុំមក បាទបាទឃើញបងឯងដើរហាក្តៅជាក្តៅ អូយអរគុណច្រើន អូហើយនេះមានមួយទៀតបងខ្ញុំថាទិញផលិតផលស៊ីលីយកទៅប្រើខ្លួនឯងដើម្បីការពារកម្ដៅថ្ងៃតែឃើញបងដើរហាថ្ងៃយើងយកស៊ីលីប្រេនទៅប្រើមកណា ស្អីគេហ្នឹងបងស្អីគេស៊ីលីប្រេន នេះគឺជាផលិតផលស៊ីលីដើម្បីលាបទៅការពារកម្ដៅថ្ងៃបានល្អខ្លាំងណាស់បង អូលេការពីកម្ដៅថ្ងៃមែន ហ្នឹងហ្នឹងហើយ អាហ្នឹងអត្ថប្រយោជន៍ជួយអីខ្លះបង វាជួយការពារកម្ដៅថ្ងៃហើយមាន SPF 50បូក PA បូក3ទៀតណាបង អូអាអាស៊ីលីប្រេននេះបងខ្ញុំឃើញគេល្បីក្នុង TikTok ក្នុង Facebook ឯហ្នឹង ហ្នឹងហើយស៊ីលីប្រេនល្បីទាំង TikTok ល្បីទាំង Facebook គឺថាមហាជនខ្ញុំប្រើច្រើនណាស់បងប្អូន បកបាយទិញមកពីណា ខ្ញុំទិញមកពី page ស៊ីលីប្រេនខ្ញុំថាដាក់កំងខ្លួនឯងតែឃើញបងដើរហាថ្ងៃខ្ញុំអាណិតបងឯងមុខយើងនេះណាបងឆាប់ត្រូវ អរគុណ ថ្ងៃឆាប់ ច្រើនណាស់បង ជាប់ណា អរគុណច្រើនណាស់បង អូ អូយ យអាណិតបងអើយ បាក់បងអើយយកប្រពន្ធមកយកនេះឥឡូវថាមិនចង់ឈ្លោះឈ្នះទេដល់ពេលយើងគេអត់ត្រង់អត់បានណាដល់ពេលឥឡូវឈ្លោះឈ្នះប្រពន្ធឥឡូវប្រពន្ធដេញចេញផ្ទះ ហ្នឹងហើយលទ្ធផលឈ្នះប្រពន្ធបងឯងថ្ងៃក្រោយបើថាត្រូវចាញ់ចាញ់ទៅប្រពន្ធយើងទេបងអើយខ្ញុំអស់លុយទៅអត់មានលុយ ជួបបងបងអើយអត់អីទេបងអរគុណច្រើនអរគុណច្រើនតែមកអី sunscreen នេះក៏បានដែរបងមើលមើលឡៃចូលមកលុបលាបអីស្រួលសិន ហ្នឹងលាបទៅក្តៅមិនក្តៅ អូយអរគុណច្រើនបងណា បាទខ្ញុំទៅហ្នឹងអញ្ចឹងអូបងប្អូននេះណាគួរឲ្យនឹកមែនតើបាទជីវិតមនុស្សប្រុសយើងអញ្ចឹងណាដល់ពេលមានប្រពន្ធកាយប្រពន្ធកាយដូចខ្មែរអញ្ចឹងឃើញអត់ឲ្យគ្នាដើរពីភ្នំពេញទៅខេត្តកំពង់ចាមមកមើលនេះកុំសត់ណា ងអីអីអី ខ្ញុំសាច់ចង់វីដេអូ តាអឺតតតចូលនោះ Sorry, sorry. អើចឹងមកយកចឹងមកអឺតែចប់វីដេអូចប់អឺអឺ តោះមកស្អែមួយតោះ